បាទនេះគឺជាចាហួយថ្នោតបាទទាំងអស់នេះគឺជាគ្រឿងផ្សំតាមទី1មានផ្លែត្នោតប្រហែលជា2ទៅ3ផ្លែបាទទី2ស្ករសប្រហែលជា300ក្រាមបាទទី3គឺកំបោរប្រហែលជា25ក្រាមបាទនេះគឺជារបៀបធ្វើមុនដំបូងយើងយកផ្លែត្នោតទុំមកបកសម្បកចេញឲ្យអស់បាទបករួចហើយយកវាទៅច្បាច់យកសាច់ណាបាទដោយដាក់លាយជាមួយនឹងទឹកស្អាតប្រហែលជា3ទៅ4កែវយើងច្បាច់យកសាច់វាឲ្យអស់បាទបន្ទាប់មកយើងដាក់កំបោរហើយយើងកូរវាឲ្យសព្វចំពោះអាចដាក់ស្ករសនៅពេលនេះក៏បានដែរប៉ុន្តែខ្ញុំមិនដាក់ទេខ្ញុំទុកដាក់នៅពេលដែលខ្ញុំច្រោះរួចហើយបាទរួចហើយយើងយកស្បៃស្ដើងមកច្រោះមកត្រងយកទឹកដល់នេះយើងដាក់ស្ករសលាយបាទរួចរាល់ហើយយើងដួសវាដាក់កែវ
bà pê đại dương đua ruồi rồi hỏi dương tục vì bà hai chỉ buôn từ 5 នាទី tới vì chập đàm cọ rừng ấy ឬក៏បងប្អូនអាចយកវាទៅហាលថ្ងៃក៏បានវាឆាប់រឹងទេវាអាស្រ័យទៅលើកំហាប់ហើយនឹងយើងកម្រិតនៃការដាក់កំបោរច្រើនឬក៏តិចដល់នេះឥឡូវយើងអាចហូបបានហើយបាទអរគុណបងប្អូនសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំសូមជួយចុច Subscribe Channel របស់ខ្ញុំមួយផងដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមទៀតបាទសូមអរគុណទុកជាមុន